ដែលគង់ចាំព្រះប្រសាននៃវត្តប្រសាទស្រះកណ្ដាលខ្ចាស់ហើយនៅក្នុងវេលាកាសពីអាត្មាភាពនឹងរួមជាមួយនឹងពុទ្ធបរិស័ទដែលនិមន្តនឹងជើញមកពីខាងវត្តអង្គជុំស្រះឈូកស្ថិតនៅភូមិកោះត្រមួងឃុំបឹងសាលាខាងជើងស្រុកកំពង់ត្រាចខេត្តកំពតដែលមានសទ្ធាជ្រះថ្លាបាននាំនៅទីទានបន្តិចបន្តួចនឹងថាវិការដើម្បីចូលរួមនៅក្នុងការគ្រប់គងប្រសង់សិក្សារៀនសូត្រនៃទីវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នៅក្នុងវេលាកាសពេលនេះសូមពិតធរដីកាដល់ប្រសង់នៅក្នុងវត្តខ្ញុំបកាណានិងពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាសូមទុកដាក់ប្រាក់សម្រាប់គ្រប់គងប្រសង់សិក្សារៀនសូត្រក្នុងវត្តគឺ1,380,000រៀលហើយសូមបវនាបច្ច័យព្រះអង្គមុនទទួលតយទានសូមបវនាបច្ច័យ4ក្នុងមួយព្រះអង្គគឺ50,000រៀលណាសូមប្រហែលខ្ញុំកណារាប់មិញមិនព្រះអង្គនេះមិញណាអញ្ចឹងសូមព្រះអង្គទទួលហើយសូមចម្បានពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាយើងទៅកំសាន្តនៅស៊ីមរៀបប៉ុន្តែឆ្លងកាត់ផ្លូវនេះក៏យើងឈៀងចូលដោយសារតែវត្តនេះញាតិញោមក៏បានល្បីដែរណាល្បីខ្ទោខ្ទាដល់ខេត្តកពតហើយក៏ឈៀងចូលដើម្បីប្រគេនទីទាននិងបច្ច័យសម្រាប់គ្រប់គងប្រសង់ជាពិសេសគឺប្រសង់មានការសិក្សារៀនសូត្រនៅក្នុងទីនេះក៏ច្រើនប្រមាណជាង200អង្គបងណាណាអញ្ចឹងទេក៏សេចក្តីទុកលំបាកលំបិនរបស់បច្ចាវាសក៏ច្រើនសន្ធឹកសន្ធាប់គុណឧបការៈនៅក្នុងការទំនុកបំរុងប្រសង់ហ្នឹងក៏ច្រើនអញ្ចឹងទេហើយញាតិញោមទីចិត្តទីឆ្ងាយក៏មានសទ្ធាជ្រះថ្លាបាននាំនៅជាងកជាមហោបអីយ៉ាងណាក៏តាមសទ្ធាជ្រះថ្លារបស់ញាតិញោមនឹងបានចូលរួមជាបច្ច័យក្នុងទីនេះហើយសូមចម្រើនពរជូនបុណ្យដល់ញាតិញោមប្រុសស្រីទាំងអស់គ្នាដែលបានចូលរួមជាតិយទានក្តីជាថាវិការក្តីក្នុងការប្រគេនប្រសង់ក្នុងថ្ងៃនេះក៏សូមបុណ្យកុសលជួយទ្រទ្រង់ដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីកូនចៅទាំងអស់សូមបានប្រកបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការតរឿងទៅកុំបីអខានឡើយសូមអនុមោទនាហើយសូមប្រគេនបុណ្យចំពោះបកណាគ្រប់ព្រះអង្គដែរសូមចំណែកបុណ្យនេះជួយទ្រទ្រង់ដល់បកណាគ្រប់ព្រះអង្គក្នុងវត្តក៏សូមមានព្រះកាយពលសុខភាពល្អមមួនជាពិសេសគឺសូមប្រគេនបុណ្យដល់ព្រះគូចាអធិការវត្តសូមមានព្រះសុខភាពល្អបរិបូរក្នុងការដឹកនាំនិងការទ្រទ្រង់នៅធម៌អាសិក្ខាវិន័យក្នុងពុទ្ធសាសនានឹងក៏សូមបានតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការតរៀងទៅគណៈជើងសូមអនុមោទនាក៏អង្គខ្ញុំកាណាអាត្មាភាពទាំងពីរព្រះអង្គក៏តំណាងឲ្យព្រះអង្គគ្រូចៅអធិការហើយនេះក៏សូមអរគុណដល់ព្រះអង្គគ្រូទាំងពីរព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកចូលរួមបុណ្យបានចូលរួមទ្រទ្រង់ចង្ហាន់ជាចង្ហាន់ព្រះសង្ឃនិងជាអង្គនិងចង្ហាន់ផ្សេងផ្សេងបងពីព្រោះព្រះសង្ឃគង់សិក្សារៀនសូត្រនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះគឺមានចំនួនច្រើនរហូតដល់270អង្គជាងហ្នឹងហើយអញ្ចឹងត្រូវការញាតិញោមពុទ្ធបរិស័ទនឹងទ្រទ្រង់ព្រះសង្ឃបងដើម្បីមានកម្លាំងសិក្សារៀនសូត្រទ្រទ្រង់នៅពុទ្ធសាសនាបន្តបងហើយក៏សូមបុណ្យកុសលដែលកើតឡើងពីការបំពេញទានរបស់ញាតិញោមនេះបងក៏សូមជូនបុណ្យក៏សូមប្រសិទ្ធពរជ័យសិរីសុស្ដីបបុលសុខគ្រប់ប្រការចូលកើតចូលកានចម្រើនដល់ញោមហើយក៏សូមពុទ្ធពរជ័យសិរីមហាប្រសើរពរជួបពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យពរកបិណ្ឌពានបាទព្រះអង្គគ្រូហើយនិងញាតិញោមពុទ្ធបរិស័ទ
ปรารถนาเนรโปนาสมบัตินาก็โสมสมราชโดยสกไดปรารถนาโสมอนุโมตเนียพระเบตสาเปมังกะเลงมงคลตั้งปวงโจเมียนดอลเนรากันตุสาปเทวดาโสมเทวดาตั้งอ้อใบบัญเนศาเนรเนศาเปปเทศาเปทอมเมศาเปสังเขียนุเพียวเวนัสเทศาไทยเปวันตเตสุสไดตั้งลายโจเมียนดอลเนรออยบานสอบกาลสอบเวลีวันตาหาระเทตุกามันนอยยังโพจ